ចាសសូមគោរពជំរាបសួរនាងខ្ញុំឈ្មោះឆាវឆេងអ៊ីជាគ្រូបង្រៀនថ្នាក់ទី1នៅសាលាបឋមសិក្សាស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមចាសថ្ងៃនេះផងដែរគឺនាងខ្ញុំនឹងលើកយកមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី1មេរៀនទី2ទីតាំងចំណងជើងរងលំហាត់នៅក្នុងមេរៀននេះផងដែរគឺមានកំណងឲ្យសិស្សចាសវឹកហាត់លំហាត់ស្គាល់ទីតាំងបានច្បាស់លាស់ចាសសួស្តីកូនកូនបងប្អូនគ្នាតើកូនកូនសុខសប្បាយជាទេថ្ងៃនេះកូនចាចំណែកអ្នកគ្រូវិញគឺសុខសប្បាយជាទេណាហើយសង្ឃឹមថាកូនកូនទាំងអស់គ្នាក៏សុខសប្បាយដូចអ្នកគ្រូដែរចាជាពិសេសគឺកូនមានសុខភាពល្អរឹងមាំចាដើម្បីបានសុខភាពល្អរឹងមាំថាតើកូនកូនត្រូវអនុវត្តទៅលើអ្វីខ្លះទៅកូនចាដើម្បីបានសុខភាពល្អយើងត្រូវអនុវត្តទៅលើ3ចំណុចចាទី1ចាផឹកស្អាតទី2ហូបស្អាតនិងទី3រស់នៅស្អាតជាពិសេសកូនកូនកុំភ្លេចកាត់ក្រចកដៃផងណាចាហើយលាងដៃឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូអាល់កុលឬក៏ជែលដើម្បីការពារជំងឺ COVID-19 និងជំងឺផ្សេងៗទៀតចាហើយឥឡូវនេះតើកូនកូនបានត្រៀមរៀនជាមួយអ្នកគ្រូហើយមែនទេចាកូនត្រៀមហើយណោះចាអញ្ចឹងសំភារៈដែលកូនត្រៀមសូមកូនកូនយកដាក់នៅក្បែរខ្លួនកូនឲ្យហើយណាកូនណាចាប្រសិនបើកូនអត់ទាន់មានគ្រប់ទេកូនទៅយកមកឲ្យហើយចាដើម្បីអីចាដើម្បីងាយស្រួលយកមកចូលរួមរៀនជាមួយអ្នកគ្រូហើយបន្តិចទៀតអ្នកគ្រូនឹងបង្រៀនកូនសូមកូនកូនចូលរួមតាមដានសង្កេតនិងស្ដាប់ដោយយកចិត្តទុកដាក់ចាជាពិសេសសូមកូនកូនទាំងអស់គ្នាជួយចូលរួមធ្វើសកម្មភាពជាមួយអ្នកគ្រូពីចម្ងាយទាំងអស់គ្នាចាអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាប្រកបជាចូលរួមធ្វើសកម្មភាពជាមួយអ្នកគ្រូណាចាតោះអង្គុយឲ្យត្រង់ខ្លួនចាហើយស្ដាប់អ្នកគ្រូដោយផ្ចិតផ្ចង់ចាអញ្ចឹងថាតាថ្ងៃមុនអ្នកគ្រូមានដាក់កិច្ចការផ្ទះឲ្យកូនធ្វើដែរឬទេចាអ្នកគ្រូដាក់ណោះចាកិច្ចការផ្ទះចាអំពីអ្វីដែរកូនចាឲ្យកូនកូនបានធ្វើរួចរាល់ហើយឬនៅចាអ្នកគ្រូសង្ឃឹមថាកូនកូនប្រកបជាបានធ្វើរួចរាល់ហើយណោះចាឥឡូវនេះសូមកូនកូនបើកសៀវភៅចាសិក្សាគោលរបស់កូននៅទំព័រទី5ហើយចូលរួមកែចាក៏ដូចជាផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាចាតោះចាននេះគឺកំណែកាច់កាផ្ទះតោះកូនកូនទាំងអស់គ្នាចាកូនចូលរួមចាមើលនៅលើក្តារខៀនថាតើចាលំហាត់នេះអ្នកគ្រូឲ្យកូនធ្វើអ្វីកូនចាំទេចាអញ្ចឹងលំហាត់នេះថាគេសួរថាតារូបណានៅមុខណាកូនណាតារូបណានៅមុខតោះឥឡូវនេះកូនកូនក្រឡេកមើលទៅចាផ្ទាំងរូបភាពខាងមុខមុនគេនេះមួយសិនណាកូនណាចាអញ្ចឹងឃើញរូបអ្វីចារូបឆ្មាចុះមួយទៀតចារូបឆ្កែចាឆ្មាតាំងដោយអក្សរកឆ្កែតាំងដោយអក្សរខចាចូលកូនកូនប្រាប់អ្នកគ្រូថាតារូបចាមួយណាដែលនៅមុខចាតោះចូលរួមឆ្លើយប្រាប់អ្នកគ្រូទាំងអស់គ្នាចាតារូបអ្វីទៅកូនរូបកឬក៏រូបខឆ្មាឬក៏ឆ្កែចាតោះផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាថាតើចម្លើយដែលកូនបានប្រាប់អ្នកគ្រូត្រឹមត្រូវដែរឬទេចាអញ្ចឹងរូបដែលនៅមុខគឺចាគឺឆ្កែកូនកូនឆ្លើយថាសត្វឆ្កែដែរឬទេចាសត្វឆ្កែគឺចាខណាកូនណាចាចុះហេតុអ្វីបានយើងដឹងថាឆ្កែនៅខាងមុខកូនចាដោយសារតែយើងឃើញ
จ้าชกายก็บายมกเตอร์ขังนี่ชม้าก็บายมกเตอร์ขังในได้จังมีในท่าเกตตึกดาวเตอร์จีมวยขณีจังยังเมื่อเตอร์ก็ยังดังหายท่าสัตว์เอาไว้ได้ในขังมกนอกนะจ้าต่อบรรทัดเตอร์รูปเพียบมวยเตี้ยจ้าจังก็เมื่อรูปเพียบในเมื่อยังไม่ได้จ้าเคยจ้าก็มาเรย์นะกบปงแต่ไอ้ก้อนจ้ากบปงแต่ดาวจังรูปก็มาเรย์มาเนี่ยนี่คือต่างดอยอสก็กมารัยมันเนี่ยเตี้ยคือตางดอยอสขอจ่าโจก็ปรับเนี่ยครูทาตาจ่ารุกมวยน้าได้จ่าเนื้อหมกต่อโจร่วมชอยปรับเนี่ยครูแต่งออกนี้จ่ามวยน้าเต้ก่อนจ้าต่อไอ้เลยดิโจรุ่มเตรียมตัวจมูกเนี่ยครูท่าตาก้อนปรับเนี่ยครูเตรมเตร์ได้หรือเตะจ้าต่อจังจมลอยดาเตรมเตร์คือรุกก่อจ้ารุกก่อคือเนื้อหมกจ้าก้นชลอยท่ารุกก่อได้หรือเตะก้นจ้าเนี่ยครูสังคมท่าก้นก้นประกอบเชี่ยชลอยท่ารุกก่อได้นะก่อนนะจ้าเคยได้กีกงปงแต่ดาวดาวเตอร์สลาเรียนจังนี่กีดาวมั่งเนี่ยนี่คือกอดดาวหมกเกนะก่อนนะจ้าโปรซันบาโกนจ้าชลอยปมตอนบันเตรมเตยเต้ก้นอักกายหลังเวงบานนะจ้ากายตามเอาไว้ได้นะครูบานบังหันก้นจ้าเอาก้นชันได้ก้นบานโจรุ่มชลอยปรับเนี่ยครูจ้าจังเนี่ยครูสมบูจ้ากิจการตบจ้าก้นก้นแต่งออกคณีจ้าจังถ้าตาทั้งไงหมุนยังเรียนไม่เรียนเอาไว้ได้ก้นเมื่อก้นนะจ้ำก้นชลอยปรับนะครูเมื่อก้นจ้าจังทั้งไงหมุนคือยังเรียนจ้ามกกร่อยไหมนะก้นจ้าเรียนมกกร่อยต่อไอ้เลยดิส่งก้นก้นตามด้านก้นโดยเชี่ยโจรุ่งชลอยปรับนะครูนะก้นนะจ้าต่อเนี่ยครูเมียนเอาไว้เนาะจ้าเมียนเอาไว้เต้ก้นก้นเมื่อเมียนเอาไว้นี่จ้าคือเมียนรูปรูปไอ้ก้นนี่จ้ารูปหมอโตจ้าจังรูปหมอโตเนี่ยครูเมียนปนหมานก้นเมียนหมอโตปนหมานจ้าคือเมียนหมอโตจำนวนปีมวยปีจ้าจังหมอโตจ้ามวยนี่เนี่ยครูตางดอยอ่ะสอกมาโตมวยเตี้ยนี่เนี่ยครูตางได้อ่ะซ้อข้อจ้าไอ้เลยดิก้นเมื่อนะจ้าถัดตาโมโตมวยนะได้เนื้อกร่อยจ้าตาโมโตก้อหรือก้อนโมโตข้อนะก่อนนะจ้าโจร่วมชลอยปรับเนี่ยครูไอ้ลือจ้ามวยนาเต๋อก้นมาก้นชลอยทำมวยนะต่อโจร่วมเตรียมตัวจีมวยเนี่ยครูแต่งออกนี้ถ้าจำลองเดี๋ยวโกนชลอยปรับเนี่ยครูนุ๊กเตรมเตร์ได้หรือเต๋จ้าจังมอโต้ได้เนื้อกร้อยกึ๊จ้ากึ๊มอโต้ก่อนะก่อนนะจ้ากึ๊มอโต้ก่อจังก่อนดังท่าหายเอาไว้บังยืงจะเรื่อยโยกมอโต้ก่อได้หรือเต๋จ้าโดยซาไปยืงเบอร์เต็มในครั้งมอโต้กึ๊นี่ในครั้งหมกจ้าจังโปรซันบาร์ยังดักจ้าแต่เติมขึ้นแบบนี้จังคือมอโต้มวยนี่คือเนื้อขังกราวให้หายนะก่อนนะจ้าปุ่นจิตฉลาดฉลาดนั่งปูกายปูกายแมนเตนต่อไอ้เลยก้นก้นโจรุ่มจ้าจำฉลาดจิ้มมวยเนี่ยครูมวยเตียนนะก่อนนะจ้าจ้ามาหาคุกคุกคุกไอ้แก่ก่อนจ้าคือไว้ก่อนรูปจ้ารูปมวนเนาะจ้าก้นก้นเมื่อเมื่อมวนเมียนจำนวนประมาณไหนจ้ามวนเมียนจำนวนปีได้นะจ้ามวยปีจ้ามวนเนี่ยครูตางจ้ามวนมวยนี้เนี่ยครูตางอ่ะสอกก้อมวนมวยนี้เนี่ยครูตางอ่ะสอ
ខចាឥឡូវនេះចូលកូនកូនចាប្រាប់អ្នកគ្រូថាតាមួនមួយណាដែលនៅមុខចាចូលកូនកូនសង្កេតចាឲ្យប្រាប់អ្នកគ្រូទាំងអស់គ្នាមួនមួយណាទៅមួយណាទៅណោះចាតោះឥឡូវកូនកូនចូលរួមទៀងផ្ទាត់ជាមួយអ្នកគ្រូថាតើកូនកូនឆ្លើយបានត្រឹមត្រូវដែរឬទេតោះចាមួនដែលនៅមុខគឺមួនខអើកូនចាអត់ទេណោះចាអត់ទេចុះមួនកអើចាគឺមួនកចាមួនមួយនេះគឺនៅខាងមុខចាអរគុណច្រើនណាកូនណាកូនសិស្សអ្នកគ្រូពិតជាឆ្លាតឆ្លាតនិងពូកែមែនតើណាចាចាអញ្ចឹងកូនកូនចាំឆ្លើយអ្នកគ្រូចាសួរកូនចាជីតូទៅបន្ទាប់ពីយើងរៀនមេរៀនរួចចាអ្នកគ្រូតែងតែដាក់អ្វីឲ្យកូនធ្វើមកកូនឆ្លើយប្រាប់អ្នកគ្រូមើលអ្នកគ្រូតែងតែដាក់អ្វីឲ្យកូនធ្វើដើម្បីវឹកហាត់បន្ថែមមកកូនចាគឺអ្នកគ្រូតែងតែដាក់លំហាត់ចាឆ្លើយបានត្រឹមត្រូវណាកូនណាចាគឺលំហាត់ណាចាកូនកូនទាំងអស់គ្នាសូមកូនកូនចូលរួមអានចំណងជើងណាកូនណាចាចូលរួមអានចំណងជើងជាមួយអ្នកគ្រូទាំងអស់គ្នាតោះឥឡូវនេះសូមកូនកូនចាប់ផ្ដើមឲ្យអានឲ្យលឺចាកណិតវិទ្យាមេរៀនទី2ទីតាំងលំហាត់ចាអរគុណច្រើនដែលកូនបានចូលរួមអានជាមួយអ្នកគ្រូតោះអញ្ចឹងកូនកូនចាមេរៀនដែលយើងបានរៀនរួចចាមានមេរៀនអ្វីខ្លះទៅណោះចាកូនបានរៀនច្រើនហើយណាអំពីមេរៀនទី2តាក់ទងនឹងចាទីតាំងដែលយើងបានរៀនមានដូចជាអ្វីខ្លះកូនចាគឺក្នុងក្រៅចាឆ្វេងកណ្ដាលស្ដាំមុខក្រោយចាដើម្បីឲ្យកូនស្គាល់ក៏ដូចជាចំណាំនៅទីតាំងបានច្បាស់ចាចូលកូនកូនវឹកហាត់លំហាត់ជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាចាចាំចូលរួមឆ្លើយចាចាំចូលរួមប្រាប់ទាំងអស់គ្នាចាមកហើយចាអ្នកគ្រូមានលំហាត់ចាកូនកូនចាកូនឃើញទេចាអ្នកគ្រូមានលំហាត់ណាកូនណាចាអញ្ចឹងអ្នកគ្រូមានលំហាត់ទី1លំហាត់ទី2លំហាត់ទី3ចាអញ្ចឹងអ្នកគ្រូសូមអានលំហាត់ទី1ឲ្យកូនស្ដាប់សិនណាកូនណាចាតោះស្ដាប់ទាំងអស់គ្នាលំហាត់ទី1ចូលវងអក្សរនៃរូបដែលនៅក្នុងចាស្ដាប់ម្ដងទៀតណាកូនណាចូលវងអក្សរនៃរូប
ដែលនៅក្នុងចាអ្នកគ្រូសូមសួរកូនឡើងវិញថាតើលំហាត់ទី1នេះចាអ្នកគ្រូឲ្យកូនធ្វើអ្វីដែរចាគឺអ្នកគ្រូឲ្យកូនវងអក្សរចានៅរូបដែរនៅក្នុងចាអញ្ចឹងអ្នកគ្រូមានរូបចារូបនេះរូបទី1តាងឲ្យកណាកូនណាតាងអក្សរករីឯរូបទី2នេះគឺតាងអក្សរខចាកូនមើលមើលចារូបទី1នេះអ្វីទៅចាមានអ្វីកូនចារូបកនេះគឺយ៉ាងម៉េចហើយរូបខនេះយ៉ាងម៉េចចូលកូនកូនឆ្លើយប្រាប់អ្នកគ្រូទាំងអស់គ្នាចាតើរូបមួយណាដែលនៅក្នុងរូបកឬក៏រូបខចាចូលរួមឆ្លើយទាំងអស់គ្នាកូនណាចារូបអ្វីទៅកូនរូបមួយណាទៅកឬខដែលនៅក្នុងចាកូនយកមួយណាមកចាតោះទៀងផ្ទាត់ទាំងអស់គ្នាគឺរូបចារូបខអូអត់ទេចាអត់ទេរូបខគឺចាប៊ីដុងនេះយ៉ាងម៉េចកូនចាប៊ីដុងនេះគឺនៅក្រៅឡាំងហ្នឹងណាកូនណាចាចារូបកវិញចាប៊ីដុងនេះគឺនៅក្នុងចានៅក្នុងអីក្នុងឡាំងអញ្ចឹងគឺរូបនេះបញ្ជាក់ថានៅក្នុងដូច្នេះយើងជ្រើសរើសយកចារូបកចាកូនកូនឆ្លើយបានចាត្រឹមត្រូវដោយដែលអ្នកគ្រូបង្ហាញកូនដែរឬទេចាកូនឆ្លើយបានត្រឹមត្រូវដែរណោះអូទេដៃអូសាតមួយចាកូនឆ្លាតមែនតើណាចាតោះឥឡូវនេះយើងក្រឡេកទៅមើលលំហាត់ទី2វិញម្ដងចាកូនស្ដាប់អ្នកគ្រូសិនណាចវងអក្សរនៃរូបដែលនៅខាងឆ្វេងចាម្ដងទៀតចវងអក្សរនៃរូបដែលនៅខាងឆ្វេងចាអញ្ចឹងកូនកូនសង្កេតមើលទៅលើរូបចាខាងមុខនេះសិនចាកូនមើលមើលក្មេងស្រីនេះកំពុងធ្វើអ្វីកូនមើលឃើញច្បាស់ទេចាកំពុងតែដោះថ្មិញចាអញ្ចឹងរូបក្មេងស្រីដោះថ្មិញគឺតាងដោយអក្សរករីឯខាងនេះវិញកូនចាក្មេងប្រុសកំពុងតែដោះថ្មិញដែរណាចាអញ្ចឹងរូបនេះគឺតាងដោយអក្សរខចាចូលកូនមើលមកហើយប្រាប់អ្នកគ្រូថាតើចារូបមួយណាដែលនៅខាងឆ្វេងចារូបកឬក៏រូបខចារូបមួយណាកឬខកឬខកូនចាតោះឥឡូវនេះសូមទៀងផ្ទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាថាតើកូនឆ្លើយបានត្រឹមត្រូវដែរឬទេចាអញ្ចឹងរូបដែរនៅខាងឆ្វេងចាអញ្ចឹងកូនចាយើងមើលមកយ៉ាងម៉េចកូនចាមើលមកយើងកំណត់សម្គាល់តាមដៃរបស់យើងដែរហ្នឹងណាកូនចាអញ្ចឹងនៅខាងឆ្វេងគឺចាខាងនេះណាអញ្ចឹងបើខាងនេះគឺចាកចាកូនកូនឆ្លើយថារូបកដែរឬទេចាកូនឆ្លើយថារូបកដែរណាចាកគឺនៅខាងឆ្វេងចាពូកែពូកែមែនតើណាកូនណាចាឆ្លាតឆ្លាតតែឥឡូវបន្តទៅរូបភាពមួយទៀតចារូបមួយខាងទៀតកូននេះគឺកូនឃើញរូបអ្វីកូនចារូបដងតាងដល់អក្សរកចារូបនេះចាគឺលហុងតាងដល់អក្សរខតោះកូនប្រាប់អ្នកគ្រូទៀតថាតើមួយណាដែរដែរនៅខាងឆ្វេងមួយណាដែរដែរនៅខាងឆ្វេងកូនចាចូលរួមឆ្លើយឮៗមកកូនចាគឺអ្វីលហុងហ៎លហុងហ៎នៅខាងឆ្វេងកូនចាអត់ទេណោះចាចុះដងហ៎ចាប្រកបជាដងចាដងគឺនៅខាងឆ្វេងដូច្នេះយើងវងយកអក្សរកណាកូនណាបញ្ជាក់ថាដងចាដងគឺនៅខាងឆ្វេងមើលកូនលើកដៃឆ្វេងរបស់កូនមើលថាតាត្រឹមត្រូវចាដែរឬទេលើកដៃឆ្វេងមើលកូនចាយើងលើកដៃឆ្វេងណាកូនណាចាលើកដៃឆ្វេងអញ្ចឹងដងគឺនៅខាងនេះណានៅខាងឆ្វេងនឹងឯងអញ្ចឹងគឺត្រឹមត្រូវហើយណាកូនណាចា
អូកូនច្រើនតោះកូនបន្តទៅទៀតចាកូនស្ដាប់ចាលំហាត់ទី3ចាចូលវងអក្សរនៃរូបដែលនៅកណ្ដាលចាម្ដងទៀតចូលវងអក្សរនៃរូបដែលនៅកណ្ដាលចាអញ្ចឹងកូនមាននៅក្នុងនៅឆ្វេងឥឡូវយើងរកកណ្ដាលវិញម្ដងចាអញ្ចឹងកូនមើលទៅផ្ទាំងរូបភាពខាងមុខគេចាមានអ្វីនេះចាមាននាឡិកាតាំងដល់អក្សរកអ្វីនេះកូនទូរទស្សន៍ចាទូរទស្សន៍តាំងដល់អក្សរខនេះគឺទូរស័ព្ទចាទូរស័ព្ទមានខ្សែណាកូនណាចាតាំងដល់អក្សរកចាចូលកូនកូនប្រាប់អ្នកគ្រូថាតើចារូបមួយណាដែលនៅកណ្ដាលតោះចូលរួមឆ្លើយទាំងអស់គ្នាចាមួយណាតើកូនមួយណាដែលនៅកណ្ដាលកខឬក៏កចាតោះកូនកូនទៀងផ្ទាល់ទាំងអស់គ្នាណាកូនណាចារូបដែលនៅកណ្ដាលគឺចន្លោះចាគឺនៅចន្លោះអីកូនចន្លោះខាងឆ្វេងនិងខាងស្ដាំអញ្ចឹងប្រកបជាចាទូរទស្សន៍ណាកូនណាចាអញ្ចឹងយើងវងយកអក្សរខកូនកូនឆ្លើយថាអក្សរខដែរឬទេកូនចាអ្នកគ្រូសង្ឃឹមថាកូនកូនប្រកបជាឆ្លើយថាអក្សរខដែរចាគឺរូបទូរទស្សន៍គឺនៅកណ្ដាលគេណាចាបាទឥឡូវបន្តទៅមួយទៀតចាកូនមើលរូបនេះចាសត្វអ្វីដែរកូនចាសត្វឆ្កែអញ្ចឹងឆ្កែតាំងដល់អក្សរកចានេះសត្វអ្វីដែរកូនចាគឺសត្វដំរីដំរីមានស្លឹកត្រចៀកធំធំចាជើងធំធំខ្លួនក៏ធំអញ្ចឹងតាំងដល់អក្សរខចុងក្រោយចាស្វាអញ្ចឹងតាំងដល់អក្សរកចាចូលកូនកូនប្រាប់អ្នកគ្រូថាតើចារូបសត្វអ្វីដែលនៅកណ្ដាលចូលរួមឆ្លើយចាឆ្លើយថាម៉េចអ្នកគ្រូអត់ឮផងមកឆ្លើយមើលចារូបដែលនៅកណ្ដាលគឺចាគឺដំរីណាដំរីគឺអក្សរខដូច្នេះយើងវងយកអក្សរខចាឆ្លាតឆ្លាតពូកែមែនតើណាកូនណាចាអរគុណដែលកូនចូលរួមខិតខំចូលរួមឆ្លើយប្រាប់អ្នកគ្រូណាកូនណាចាអញ្ចឹងយើងបានចាលំហាត់3ហើយចាអ្នកគ្រូនៅមានលំហាត់មួយទៀតចុងក្រោយចាកូនកូនចូលរួមឆ្លើយបន្តទៀតណាកូនណាចាតោះកូនកូនមើលចាកូនសង្កេតមើលចាទៅលើរូបភាពនេះបន្តិចមើលកូនឃើញអ្វីដែរកូនចាកូនឃើញមានអ្វីខ្លះចាកូនសង្កេតទៅលើរូបសិនមើលចាឃើញអ្វីខ្លះទៅកូនចាឃើញដើមឈើចាឃើញអ្វីទៀតកូនឃើញអ្វីទៀតតើមកឆ្លើយមកឆ្លើយលឺលឺកូនម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់មកកូនចាកូនឆ្លាតកូនពូកែតើតើកូនចូលរួមចារៀនជាមួយអ្នកគ្រូហើយនឹងឆ្លើយប្រាប់អ្នកគ្រូឲ្យលឺលឺបានខ្លាំងទៅជាកូនសិស្សពូកែណាកូនណាចាតើឃើញដើមឈើឃើញអីទៀតចាឃើញមាននេះនេះស្អីគេនេះនេះនេះចាគឺភ្នំចាភ្នំហើយអីទៀតកូនចាឃើញចាឃើញមនុស្សកំពុងតែអីនេះចាជីកកង់ណាកូនណាចាកំពុងតែជីកកង់ហើយប្រមាណអ្នកដែរកូនចាគឺ2អ្នកកំពុងតែជីកកង់ហើយឃើញអ្វីទៀតកូន
ឃើញអ្វីទៀតចាឃើញផ្លូវណាកូនណានេះផ្លូវចាផ្លូវឃើញទេចាហើយឃើញអ្វីទៀតតើណោនេះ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 ស្អីនេះចាឃើញនេះគេហៅថាហៅថាអីកូនចាស្លាកអញ្ចឹងមានស្លាកហើយមានព្រួញនៅនឹងលើស្លាកហ្នឹងណាកូនណាចាអញ្ចឹងមានព្រួញទាំងអស់មានចំនួនប្រមាណចារាប់មើល1 2 3ចាមានព្រួញទាំងអស់3ចាអស់ហើយណាកូនណាចាអញ្ចឹងចូលកូនកូនស្ដាប់អ្នកគ្រូថាលំហាត់នេះចាអ្នកគ្រូនឹងឲ្យកូនធ្វើអ្វីដែរចាអញ្ចឹងអ្នកគ្រូអានឲ្យកូនស្ដាប់ណាចាចូលពិនិត្យរូបរួចឆ្លើយសំណួរណាកូនណាម្ដងទៀតចូលពិនិត្យរូបរួចឆ្លើយសំណួរចាអញ្ចឹងកូនកូនអំបាញ់មិញបានពិនិត្យរូបចាម្ដងហើយណាចាអញ្ចឹងអ្នកគ្រូសូមអានបន្តទៅទៀតចាកូនស្ដាប់ទៀតចាអានស្ដាប់សិនណាកតាចាសញ្ញាព្រួញបែបនេះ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 ចាតាសញ្ញាព្រួញនេះបាត់ទៅខាងណាចាម្ដងទៀតតាព្រួញនេះចាបាត់ទៅខាងណាចាខតើព្រួញនេះចាកូនមើលណាតើព្រួញនេះបត់ទៅខាងណាចាកចាតើបោផាជីកកង់នៅខាងណាសុកចាអញ្ចឹងនៅក្នុងនេះគឺមានមនុស្ស2នាក់ចាខាងមុខនេះចាគឺសុកណាកូនណារីឯខាងក្រោយនេះឈ្មោះបោផាចឹងសំណួរនេះគេសួរថាតើបោផាជីកកង់នៅខាងណាសុកណាកូនណាហើយសុកជីកកង់នៅខាងណាបោផាចាអញ្ចឹងអ្នកគ្រូអានសរុបឲ្យកូនស្ដាប់ចាឥឡូវនេះចាអ្នកគ្រូសូមអានឡើងវិញនៅចំណុចកហើយកូនកូនចាំពិនិត្យទៅលើរូបភាពសារជាថ្មីម្ដងទៀតហើយប្រាប់អ្នកគ្រូណាកូនណាចាប្រាប់ចម្លើយដល់អ្នកគ្រូដាក់តាន់ណាកូនចាតោះកតើព្រួញនេះបាត់ទៅខាងណាចាឥឡូវនេះចូលកូនកូនសង្កេតមើលទៅព្រួញចាបែបនេះនៅក្នុងរូបភាពរបស់យើងថាតើព្រួញហ្នឹងចាព្រួញហ្នឹងបាត់ទៅខាងណាចាកូនកូនមើលមើលចាអញ្ចឹងកូនអ្នកគ្រូប្រាប់កូនកូនអាចស្រមៃថាកូនកំពុងតែជីកកង់ខ្លួនឯងមើលកូនចាកំពុងតែជីកកង់ខ្លួនឯងហើយព្រួយហ្នឹងគេបាត់មកខាងណាអញ្ចឹងកូនអាចស្រមៃថាយើងកំពុងជីកកង់ទៅព្រួយហ្នឹងបាត់ទៅខាងណាចាកូនគិតមើលនេះអញ្ចឹងព្រួយហ្នឹងនេះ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 ព្រួយនេះគឺនេះព្រួយនេះចាអញ្ចឹងថាតើបាត់ទៅខាងណាបាត់ទៅឆ្វេងឬក៏បាត់ទៅស្ដាំចាចូលកូនកូនឆ្លើយប្រាប់អ្នកគ្រូទាំងអស់គ្នាចាបាត់ទៅខាងណាកូនឆ្វេងឬស្ដាំចាពិតជាល្អមែនតែនគឺយើងចាឆ្លើយថាព្រួយនេះគឺបាត់ទៅស្ដាំអញ្ចឹងប្រសិនបើយើងស្រមៃខ្លួនឯងណាចាយើងកំពុងតែជីកកង់អញ្ចឹងជីកទៅព្រួយនេះគេឲ្យបាត់មកណេះអញ្ចឹងបាត់មកណេះគឺមានន័យថាខាងស្ដាំហ្នឹងណាកូនណាចាបាត់ទៅស្ដាំចាឆ្លាតឆ្លាតមែនតើណាចាកូនឆ្លើយបានត្រឹមត្រូវហើយគឺខាងស្ដាំណាកូនណាចាតោះបន្តទៅចំណុចខចាតើព្រួញនេះបាត់ទៅខាងណាចាកូនមើលព្រួញនេះនេះព្រួញនេះចាមួយណានៅក្នុងរូបរបស់យើងកូនចាគឺមួយនេះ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 ចាអញ្ចឹងអ្នកគ្រូចង្អុលប្រាប់កូនតោះឥឡូវកូនឆ្លើយប្រាប់អ្នកគ្រូមកថាតើព្រួញនឹងបាត់ទៅខាងណាចាបាត់ទៅណាទៅណោះមកឆ្លើយមកកូនឲ្យលឺលើចាគឺបាត់ទៅឆ្វេងឬទៅស្ដាំចាគឺបាត់ទៅឆ្វេងណោះកូនណាចាយើងកំពុងតែជីកចឹងទៅព្រួយនេះគេប្រាប់យើងមានន័យថាឲ្យប្រាប់យើងឲ្យយើងបាត់ទៅឆ្វេងណោះកូនណាចាអញ្ចឹងកូន
តើកូនឆ្លើយថាឆ្វេងដែរឬទេកូនយល់ស្របថាឆ្វេងទេកូនចាគឺឆ្វេងណាកូនណាពិតជាឆ្វេងហើយចាអបអសាតដែលកូនឆ្លើយបានត្រឹមត្រូវឆ្លាតឆ្លាតណាតោះទៅមួយទៀតណាកូនណាចាំស្ដាប់តើបូផាជីកកង់នៅខាងណាសុកម្ដងទៀតតើបូផាជីកកង់នៅខាងណាសុកចាអញ្ចឹងកូនដឹងហើយណាកូនណានេះសុកគឺនៅខាងមុខសុំតោះសុកនេះនេះនេះចាសុកអូច្រឡំអូចាតោះនេះគឺសុករីឯនេះបូផាអញ្ចឹងគេសួរថាតើបូផាជីកនៅខាងណាសុកកូនមើលកូនមើលរូបមើលជីកនៅខាងណាសុកជីកនៅខាងមុខឬជីកនៅខាងក្រោយឆ្លើយលឿនលឿនមកកូនចាគឺជីកនៅខាងខាងចាគឺខាងខាងក្រោយណាកូនណាចាអញ្ចឹងនេះគេកំពុងតែជីកកង់ទៅហើយនេះនេះនេះឃើញទេកំពុងតែជីកកង់ទៅអញ្ចឹងគឺនេះសុកហើយនេះគឺបូផាអញ្ចឹងបូផាជីកនៅខាងខាងក្រោយសុកចាអញ្ចឹងកូនធ្លាប់ជីកកង់ដែរទេកូនចាអញ្ចឹងកូនធ្លាប់ជីកកង់ដែរណាចាបើធ្លាប់ជីកកង់អញ្ចឹងកូនប្រកាសជាឆ្លើយថាចាបូផាជីកខាងក្រោយណាកូនណាចាព្រោះគាត់ជីកនៅក្រោយមែនចាអរគុណច្រើនតោះឥឡូវបន្តទៅមួយទៀតចាបន្តសំណួរបន្តហើយគេសួរបន្តទៀតណាហើយសុកជីកកង់នៅខាងណាបូផាចាតើសុកជីកកង់នៅខាងណាបូផាចាបូផាជីកនៅខាងក្រោយសុកចុះសុកជីកនៅខាងណាបូផាវិញម្ដងកូនចាកូនមើលមើលជីកនៅខាងណាចាសុកជីកខាងខាងអ្វីទៅខាងមុខឬក៏ខាងក្រោយបូផាកូននេះសុកជីកខាងមុខឬក៏ខាងក្រោយចាគឺជីកនៅចាខាងមុខអញ្ចឹងកូនកូនកូនអាចឆ្លើយចាឲ្យពេញថាចាបូសុំតោសសុកចាគេសួរអំពីសុកណាសុកជីកខាងមុខបូផាចាកូនឆ្លើយឲ្យពេញអញ្ចឹងមកណាកូនណាចាសុកជីកកង់ខាងមុខបូផាចាបូផាបូផាយ៉ាងម៉េចកូនចាបូផាជីកកង់នៅខាងក្រោយសុកចាមើលកូនឆ្លើយកូនកូនថាមើលកូនចាបូផាជីកកង់នៅខាងក្រោយសុកចាតោះសុកជីកកង់នៅខាងមុខបូផាចាអរគុណច្រើនពូកែពូកែមែនតែនឆ្លាតឆ្លាតអ្នកគ្រូពិតជាស្រឡាញ់កូនកូនទាំងអស់គ្នាណាកូនណាអូដែរកូនចាអរគុណកូនដែលបានចូលរួមឆ្លើយប្រាប់អ្នកគ្រូណាកូនណាចាអញ្ចឹងកូនកូនចាអ្នកគ្រូសង្ឃឹមថាកូនកូនប្រកាសជាឆ្លើយបានត្រឹមត្រូវណាកូនណាចាព្រោះកូនសិស្សរបស់អ្នកគ្រូពិតជាពូកែពូកែមែនតែនចាតោះឥឡូវនេះចាយើងបានឆ្លើយសំណួររហូតដល់4រួចមកហើយចាធ្វើលំហាត់រហូតដល់4រួចមកហើយតោះឥឡូវនេះសូមកូនកូនចាក្រោកឈរបន្តិចទៅកូនចាតោះក្រោកឈរក្រោកឈរឲ្យនៅចាឥឡូវនេះសូមកូនកូនដាក់ដៃច្រត់ចង្កេះចាហើយកូនចាលោតចំនួន3ដងចាហ1 2 3ចាតោះឥឡូវនេះកូនកូនកាច់ចង្កេះជាមួយអ្នកគ្រូចាអញ្ចឹងកូនចាមុននឹងកាច់ចង្កេះសូមកូនកូនលើកដៃស្ដាំបង្ហាញអ្នកគ្រូសិនមកចាស្ដាំចាកូនថាមើលស្ដាំស្ដាំស្ដាំចាហោះឆ្វេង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 ចាឥឡូវនេះកូនដាក់ដៃច្រត់ចង្កេះឡើងវិញចាតោះឥឡូវយើងកាច់ចង្កេះទៅស្ដាំចំនួន3ដងណាកូនណាចាកាច់ចង្កេះទៅស្ដាំហោះចាប់ដើមហោះដោយស្រែកថាស្ដាំស្ដាំចាស្ដាំស្ដាំស្ដាំចាហោះកាច់ទៅឆ្វេងចំនួន3ដងស្រែកថាឆ្វេងឆ្វេងចាឆ្វេងឆ្វេង
ឆ្វេងចាហើយយើងកាច់ទៅមុខចាចំនួន3ដងដែរយើងស្រែកថាមុខមុខមុខចាតោះកាច់ទៅមុខអមុខមុខមុខចាហើយកាច់ទៅក្រោយវិញហ្នឹងណាចាចំនួន3ដងដែរក្រោយក្រោយក្រោយចាកូនកូនបានចូលរួមធ្វើជាមួយអ្នកគ្រូទេចាអញ្ចឹងយើងបែបជាហាត់ប្រាណប៉ុន្តែគឺយើងចាយើងក៏ចេះអំពីទីតាំងផងដែរចាឆ្វេងស្ដាំចាមុខក្រោយនៅកូនណាចាអរគុណច្រើនដែលកូនបានចូលរួមចាធ្វើជាមួយអ្នកគ្រូតោះមុននឹងបញ្ចប់អ្នកគ្រូមានកិច្ចការឲ្យកូនធ្វើនៅកូនណាចាកិច្ចការនោះគឺងាយងាយទេចាគឺចាចូលកូនកូនប្រាប់អ្នកគ្រូថាតើនៅខាងមុខផ្ទះរបស់កូនមានអ្វីខ្លះនៅកូនណាចាកិច្ចការទី1ហើយមួយទៀតថាតើនៅខាងក្រោយផ្ទះកូនមានអ្វីខ្លះដែរចាអញ្ចឹងមាន2ចំណុចហ្នឹងដែរអ្នកគ្រូឲ្យកូនធ្វើណាកូនណាចាជីថ្មីម្ដងទៀតចាអ្នកគ្រូឲ្យកូនចាប្រាប់អ្នកគ្រូថាតើនៅមុខផ្ទះរបស់កូនមានអ្វីខ្លះហើយនៅក្រោយផ្ទះរបស់កូនមានអ្វីខ្លះដែរថ្ងៃស្អែកក៏ដូចជាម៉ោងក្រោយទៀតកូនចាសូមប្រាប់អ្នកគ្រូណាកូនណាចាអញ្ចឹងអ្នកគ្រូអរគុណច្រើនចាហើយកូនកូនទាំងអស់គ្នាក៏អាចតាមដានការបង្រៀនរបស់អ្នកគ្រូឡើងវិញនៅតាមប្រព័ន្ធផ្សព្វផ្សាយនានាដែលមានដូចជាចាទូរទស្សន៍ដេជោ DTV ប៉ុស្តិ៍លេខ22ទូរទស្សន៍ដេជោ DTV ប៉ុស្តិ៍លេខ22ទូរទស្សន៍តតក2ទូរទស្សន៍ One TV និងប៉ុស្តិ៍ទូរទស្សន៍ផ្សេងទៀតនៅក្នុងប្រទេសកម្ពុជារបស់យើងចាអ្នកគ្រូជូនពរឲ្យកូនមានសុខភាពល្អបញ្ញាឆ្លាតវៃចាក្រោយពីរៀនជាមួយអ្នកគ្រូហើយសូមកុំភ្លេចលាងដៃជាមួយនឹងសាប៊ូអាកុលឬក៏ជែលដើម្បីការពារជំងឺ COVID-19 និងជំងឺផ្សេងៗទៀតចាសូមអរគុណសូមជម្រាបលា